អញ្ចឹងអញ្ចឹងខ្ញុំហ្វេនមកបងណាបងប្រាប់គ្រឹះស្ដីប្រចាំតកោបងមួយចុះបើយើងកើតមកជាកូនអ្នកក្រយើងគួរតែឆ្លាតអ្នកមានខ្លះគេបង្កើតលុយទុកឲ្យតែអ្នកក្រចាយនោះទេអញចង់សុំទ្រឹស្ដីបែរខ្លះអានមួយរយៈនេះដូចយើងដុនដាបដល់ហើយឯងមិនបាច់ទៅធ្វើការទេរូបសម្រស់ឲ្យបានសលេងឲ្យព្រោះសម័យយុគ9នេះគឺមនុស្សស្រីគេធ្វើការមនុស្សប្រុសដេកទៅផ្ទះចាំយកតែលុយហ្នឹងមនុស្សស្រីងាប់ដោយសារតែសម្ដីទេចាំមើលមនុស្សប្រុសទ្រឹស្ដីហូបកាយដូចគេនេះនឹងធ្វើដាក់នាងដូចធ្វើដាក់ខ្ញុំចាំអូនទុកចិត្តលើបងចុះណាអូនត្រូវចាំថានៅក្នុងហានិភ័យតែតែមានសំណាងនេះណែចាប់ពីថ្ងៃហ្នឹងទៅបងនឹងចេញចូលតែអូនបានសេរីណាបងស្រឡាញ់អូនខ្លាំងណាស់ដឹងអូនទោះបីអូនមានម៉ាយក៏បងស្រឡាញ់អូនដែរដោយសារតែបងមានកម្រងចង់បើកហាងកាហ្វេមួយតែបងខ្វះតែលុយនេះទេបងត្រូវការប៉ុន្មានបងត្រូវការត្រឹមតែ 50,000 ទេអូនមិនមែនចិត្តអខ្វក់ចង់ឲ្យបងឯណាតែអូនខ្លាចតែបងនេះច្នៃលុយលើអីដែលមិនបានគិតច្បាស់លាស់អូនដឹងហើយតែថាអាហាសនាមបងនេះជាមនុស្សជោគជ័យអ្វីដែលបងធ្វើគឺសិតតែជោគជ័យទាំងអស់មានផ្លត់នោះទេចាត់ទុកថាបងខ្ចីអូនសិនទៅណាចាំបងវល់លុយបងបានបងនឹងសងអូនវិញភាពយន្តជីវិតរឿងប្រុសព្រានទ្រឹស្ដីបោកមានផ្សាយជូនទស្សនាលើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube សាស្ត្រាហ្វៀម